វិធីនានាក្នុងសកម្មភាពឆ្លើយតបបកការទៅពុកស្កាត់ការរីករាលដាលនៃជំងឺកូវីដ19នៅពេលបច្ចុប្បន្ននេះ ឯកឧត្តមមាតុនិនអភិបាលខេត្តបូស័តបានត្រៀមស្បៀងនិងកំពុងជ اي ជូនប្រជាពលរដ្ឋតាមអនុសាសន៍របស់សំណាក់ដែលលោកបានមានប្រសាសន៍ថាឲ្យរាជធានីក្រុងខេត្តទាំងអស់ត្រូវរៀបចំផ្ដល់ស្បៀងជូនជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយក្មេងកំព្រាដោយសារការរីករាលដាលនៃជំងឺកូវីដ -19 ដែលពួកគាត់មិនបានចិញ្ចឹមទៅប្រកបរបរស៊ីផ្សេងៗកន្លងមកតាមអនុសាសន៍របស់សំណាក់គឺក្រមការងាររាជរដ្ឋាភិបាលជួយមូលដ្ឋានគ្រប់លំណាក់ភ្នាក់សហគមន៍ជាមួយរដ្ឋបាលខេត្តក្រម តាមនាមរបស់ឯកឧត្តមម៉ៅតនិនអភិបាលខេត្តបាននាំយកអង្គសប៊ូអាកុលទៅចែកជូនបងប្អូនប្រជាពលរដ្ឋនៅតាមខ្នងផ្ទះសម្ភារៈដែលមានស្តុកទុកក្នុងឃ្លាំងសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន130តោននិងមានគ្រឿងឧបភោគបរិភោគព្រមទាំងពូជបន្លែមួយចំនួនទៀតដើម្បីលើកកម្ពស់ជីវភាពប្រចាំថ្ងៃនិងសុខភាពរបស់ពួកគាត់ពូជបន្លែទាំងអស់នេះ បងប្អូនប្រជាពលរដ្ឋយើងយកទៅសាប្រុសដោយប្រើរយៈពេលខ្លីហើយឆាប់បានទទួលផលមានដូចជាត្រកួនស្ពៃផ្ទីជាដើមក្នុងខេត្តពោធិ៍សាត់កិត្ត្រំថ្ងៃទី9ខែមីនាឆ្នាំ2020នេះมันមានសកម្មភាពផ្សេងៗដូចជាសកម្មភាពគណៈប politiche សកម្មភាពអង្គការសមាគមការតវ៉ាណានីសភិកការសន្តិសុខនិងសนับสนุนសភិកការតាមបត្តព្រំដែនកម្ពុជាថៃបាត់ល្មើសគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ផ្សេងៗនិងករណីបងក្រ ថ <OVERN1> <t sunrise> ្ងៃទី9 <t> ខែម <karate Madonnaolie> <t> េស <autisticESE> ាឆ្នាំ2020រដ្ឋបាលខេត្តអាញាធរក្រុងស្រុកខុមសង្កាត់នឹងផ្នែកជំនាញពាក់ព័ន្ធបានបន្តធ្វើការផ្សព្វផ្សាយអំពីវិធីបង្ការនិងការពារកុំឲ្យមានជំងឺឆ្លង COVID-19 ដល់បងប្អូនប្រជាពលរដ្ឋតាមរយៈអ ுக ុសនសัพท์និងមជ្ឈមាយរថយន្តម៉ូតូដែលមានក្រុមការងាររដ្ឋបាលស្រ ལ་ ខេត្តមន្តីអង្គភិបជ្វីងខេត្តយុវជនស្មឡាញ់សន្តិភាពយុវជនសសសយកយុវជននិស្សិតបញ្ញវ័នក្មេងវត្ត ខុមសង្កាត់វត្តអារាមវិទ្យុទូរទស្សន៍រដ្ឋនិងឯកជនតននីពលករពលករានីវិលត្រឡប់ពីបណ្ដាប្រទេសផ្សេងផ្សេងចូលមកក្នុងភូមិរបស់ខេត្តពោធិ៍សាត់វិញកិត្តិកម្មថ្ងៃទី18ខែមីនាដល់ថ្ងៃទី9ខែមេសាឆ្នាំ2020សរុបចំនួន2028អ្នកស្រី911អ្នកពលករពលករានីទាំងអស់នោះត្រូវបានតាមដាននិងពិនិត្យសុខភាពតាមមណ្ឌលសុខភាពមូលដ្ឋានដែលពួកក៏រស់នៅនិងបានត្រៀមដាក់ឲ្យនៅដូចលៃចំនួន2កន្លែងចតតាលេខ០ រលាំងនិងកណ្ដៀងថ្ងៃទី9ខែមេសាឆ្នាំ2020ក្រុមការងាររាជរដ្ឋាភិបាលចោះជួយមូលដ្ឋាននិងរដ្ឋបាលខេត្តពោធិ៍សាត់បាននាំយកអំណោយជាអង្គរចំនួន251ការុងស្មើនឹង2.510គីឡូក្រាមចែកជូនដល់បងប្អូនប្រជាពលរដ្ឋចំនួន3ភូមិដែលខ្វះខាតស្បៀងអំឡុងពេលនៃការរីករាលដាលជំងឺ Covid-19 ទុនធានសម្រាប់ត្រៀមបង្ការការរីករាលដាល ជំងឺ COVID-19 សម្រាប់រដ្ឋបាលខេត្តបូស័តដែលមាននៅក្នុងឃ្លាំងដូចជាសំភារៈនិងគ្រឿងឧបភោគបរិភោគមួយចំនួនទឹកអាកុល30កាណសູບូរលាងដៃ500លីត្រម៉ាស120ពាន់ម៉ាសអង្ករ130តោនសាខាកាកបាក់ក្រហមខេត្តបាប្រកុលអង្ករជូនដល់អនុសាខាកាកបាក់ក្រហមក្រុងស្រុកសម្រាប់ការងារមរសុធមានដូចខាងក្រោម ក្រុងពូសាត់ចំនួន5តោនស្រុកនឹងដៀងចំនួន5តោនស្រុកក្រកោចំនួន5តោនស្រុកវាលវែងចំនួន5តោនស្រុកភ្នំក្រវាញចំនួន5តោនស្រុកតលូសែនជ័យចំនួន3តោនស្រុកអាកានចំនួន7តោនសូមបញ្ជាក់ថាសម្រាប់ខេត្តពូសាត់ក្នុងឱកាសបន់ចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំនេះមន្ត្រីរាជការកងកម្លាំងប្រដាវុធនិងកម្មការកម្មការនីរងចាក់សាក្រៀសបន្តធ្វើការងារជាធម្មតាស្របតាមអនុសាសន៍របស់សំណាយនៃជូហ៊ុនសែន ជ <tartic> <tort> ារៀងរាល់ថ្ងៃអាយដាមបានតំណិនអាភិបាលនៃគណៈអាភិបាលខេត្តពោធិ៍សាត់នៅតែបន្តជួយដោះស្រាយរាល់បញ្ហាប្រជាមេធានីនិងសំណងពររបស់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ជាធម្មតា កត្រឹមថ្ងៃទី9មកដល់ថ្ងៃទី17ខែមីនាឆ្នាំ2020នេះអង្គការដៃជួយជូនបងប្អូនប្រជាពលរដ្ឋដែលមកទទួលក្នុងសាលាខេត្តផ្ទាល់នឹងតាមខ្នងផ្ទះមានជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយក្មេងកំព្រាកងកម្លាំងប្រដាប់អាវុធដែលឈឺជរងតាមគោលដៅមន្ទីរពេទ្យនិងមណ្ឌលសុខភាពសរុបអង្គការចំនួន1073ករងស្មើនឹង10តោន730គីឡូក្រាម ម៉ាស់អស់ចំនួន37450ម៉ាស់ថាវិការអស់ចំនួន44លៀន588000រៀលនិង300ដុល្លារអាមេរិកនិងគ្រឿងឧបភោគបរពោគមួយចំនួនធំទៀតដែលជាអំណោយរបស់ក្រមការងារថ្នាក់ខេត្តដោយមានការចងអល់ការផ្ដល់ពីឯកឧត្តមម៉ៅតនិនអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅតនិនអភិបាលខេត្តពោធិ៍សាត់បានផ្ដាប់ផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ ត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីរួមគ្នាបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតនិងមានអនាម័យល្អត្រូវពាក់ម៉ាស់នៅកន្លែងសាធារណៈនិងលាងសម្អាតដៃជាមួយសាប៊ូឬអាល់កុលឲ្យបានជាប្រចាំ